Ronald Amundsen មនុស្សជាតិទី1បើកផ្លូវឲ្យពិភពលោកស្គាល់ភាពពិតនៃប៉ូលខាងត្បូងប៉ូលខាងត្បូងគឺជាផ្ទាំងទ្វីបតកមួយដ៏ធំបំផុតនៅក្នុងភពផែនដីយើងនេះគណៈដែលបច្ចុប្បន្នមានក្រុមអ្នកវិទ្យាសាស្ត្រមកពីបណ្ដាប្រទេសមហាអំណាចនៅជុំវិញពិភពលោកជាច្រើនកំពុងតែធ្វើដំណើរទៅសិក្សានៅទីនោះដោយខ្លះនៅក្នុងគោលបំណងស្វែងរកអ្វីដែលថ្មីថ្មីខ្លះគោលដៅរកប្រយោជន៍ដល់មនុស្សជាតិនិងមួយចំនួនទៀតស្វែងរកផលប្រយោជន៍ដល់ប្រទេសពួកគេផងដែរតែមុននឹងមានសពថ្ងៃដើមឡើយប៉ូលមួយនេះគឺគ្រាន់តែជាកន្លែងផ្ទាំងតកធំមហាសាលទុកចោលដែលសឹងតែគ្មានមនុស្សជាតិបានគិតថានៅក្នុងភពផែនដីយើងផងដែរនោះប៉ូលមួយនេះគឺត្រូវបានគេរកឃើញដោយមនុស្សជាតិដំបងគេដែលមានឈ្មោះថា Ronald Amundsen ដែលជាជនជាតិ Norwegian គាត់បានកើតនៅឆ្នាំ1872នៅពេលធំពេញវ័យគឺជាអ្នកសិក្សាផ្នែកវិទ្យាយាប៉ែត1ដ៏ចំណានតែនៅពេលរូបគាត់អាយុ21ឆ្នាំម្ដាយឪពុករបស់គាត់ក៏បានបាត់បង់ជីវិតទៅបានធ្វើឲ្យជីវិតរបស់គាត់ផ្លាស់ប្ដូរដោយមានគោលគំនិតចង់ស្វែងរកអ្វីដែលថ្មីនិងជាពិសេសគឺការស្រមៃចង់ធ្វើដំណើរទៅកាន់ភាគខាងត្បូងនៃពិភពលោកដើម្បីស្វែងរកអ្វីដែលថ្មីដែលពុំធ្លាប់មាននរណាម្នាក់ធ្វើដំណើរទៅកាន់ទីនោះឡើយនៅក្នុងឆ្នាំ1899លោក Ronald Amundsen ក៏បានសម្រេចក្តីបំណងដោយបានក្លាយខ្លួនទៅជាសហសេវកធ្វើដំណើរតាមសំពៅទៅកាន់សមុទ្រអាទិកដែលដឹកនាំទៅដោយអ្នករុករកម្នាក់ដែលមានឈ្មោះថា Adrian De Gelage De Gomagerie ប៉ុន្តែជាលទ្ធផលពួកគេមិនទាន់ទទួលបាននៅផលវិជ្ជមាននោះទេផ្ទុយមកវិញក៏ជួបនឹងបញ្ហាដោយសំពៅជាប់គាំងនៅក្នុងតកដែលនៅជិតតំបន់ប៉ូលនោះសំពៅរបស់ពួកគេក៏បានជាប់គាំងនៅប្រមាណជា13ខែនៅតំបន់នោះរហូតដល់ឆ្នាំ1899ទើបពួកគេអាចរួចផុតនិងបានធ្វើដំណើរត្រឡប់មកវិញរយៈពេល13ខែនៅលើផ្ទាំងតកសហសេវកទាំងអស់បានត្រឹមចាប់សត្វឆ្មាទឹកនិងសត្វភេកនៃសត្វផេងឃ្វីនធ្វើជាចំណីនិងធ្វើជាសម្លៀកបំពាក់ការពារពីភាពត្រជាក់ក្រោយរលប់មកដល់ប្រទេសលោកវ៉ែសវិញលោក Ronald Amundsen ក៏បានទទួលបេសកកម្មថ្មីមួយទៀតទៅកាន់តំបន់ប៉ូលខាងជើងវិញម្ដងគោលដៅទៅទីនោះដើម្បីសិក្សាលក្ខណៈវិទ្យាសាស្ត្រអំពីដែនម៉ាញេទិករបស់ភពផែនដីលោក Ronald Amundsen ក៏បានស្នាក់នៅនៅធ្វើការសិក្សានៅតំបន់ប៉ូលខាងជើងអស់រយៈពេល2ឆ្នាំប៉ូលពីឆ្នាំ1903ដល់ឆ្នាំ1905ក្រោយទទួលបានជោគជ័យទៅលើភារកិច្ចតំបន់ប៉ូលខាងជើងពេលត្រឡប់មកវិញរូបគាត់ក៏បានសម្រេចរៀបចំផែនការបេសកកម្មថ្មី
តធំមួយដែលឈ្មោះទៅកាន់តំបន់ប៉ូកាំងត្បូងសាជាថ្មីនៅឆ្នាំ1910បេសកកម្មឈ្មោះទៅកាន់តំបន់ប៉ូកាំងត្បូងក៏បានចាប់ផ្ដើមនៅកំឡុងឆ្នាំនៅកំឡុងខែមករាឆ្នាំ1911លោករ៉ូណាល់ឡាមុនសេនក៏និងសហនិវសេវកររបស់គាត់ក៏បានធ្វើដំណើរតាមសំពៅចំនួន7ទៅដល់ទ្វីបអង់តាក់ទិកនិងបន្តដំណើរយឺតៗរហូតទៅដល់ជាប់កាំងសំពៅដោយផ្ទាំងតកោនៅថ្ងៃទី19ខែតុលាឆ្នាំរដាលោករ៉ូណាល់មុនសេននៅក្នុងនាមជាប្រធានបេសកកម្មរួមជាមួយនឹងសហសេវករបស់គាត់ចំនួន4នាក់ផ្សេងទៀតក៏បានឡើងជិះស្គីដែលមានសត្វឆ្កែ13ក្បាលអស់ពួកគេធ្វើដំណើរបន្តទៅមុខទៀតទីបំផុតថ្ងៃសុក្រទី14ខែធ្នូជាប្រវត្តិសាស្ត្រមនុស្សជាតិពួកគេក៏បានធ្វើដំណើរដើម្បីជោគជ័យទៅដល់តំបន់ចំណុចប៉ូលខាងត្បូងមនុស្សទាំង5នាក់រួមជាមួយនឹងសត្វឆ្កែ13ក្បាលត្រឡប់មកវិញសល់តែ11ក្បាលប៉ុណ្ណោះបានស្ថិតនៅក្នុងតំបន់ប៉ូលនោះគិតទាំងរយៈពេលធ្វើដំណើរទៅវិញទៅមកអស់រយៈពេល39ថ្ងៃជាមួយគ្នាត្បិតដំណើររុករកមួយនេះពុំបានហុចផលលក្ខណៈវិទ្យាសាស្ត្រនឹងការប្រមូលយកភស្តុតាងអ្វីទុកជាឯកសារស្រាវជ្រាវប្រវត្តិសាស្ត្រក៏ដោយប៉ុន្តែឈ្មោះរបស់គាត់ក៏ត្រូវបានគេចារទុកនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិថាជាបុរសទី1ដែលបានដឹកនាំនិងបើកផ្លូវឲ្យពិភពលោកបានស្គាល់ពីផ្ទាំងយ៉ាងទ្វីបតកោដ៏ធំមហាសាលមួយនេះលោករ៉ូណាល់មុនសែនបានបាត់ដំណឹងនៅក្នុងឆ្នាំ1928នៅក្នុងវ័យ55ឆ្នាំនៅក្នុងបេសកកម្មជួយសង្គ្រោះតាមជើងហោះហើរមួយដោយរូបលោកបានដឹងថាមានយន្តហោះអ៊ីតាលីមួយក៏បានធ្លាក់នៅក្នុងតំបន់អាតិកហើយរូបគាត់ក៏បានស្ម័គ្រចិត្តដោយខ្លួនឯងធ្វើដំណើរតាមជើងហោះហើរទៅជួយសង្គ្រោះនៅថ្ងៃទី18ខែមិថុនាឆ្នាំ1928សហសេវកដែលស្ថិតនៅក្នុងយន្តហោះអ៊ីតាលីក៏បានត្រូវគេជួយសង្គ្រោះបានប៉ុន្តែគួរឲ្យសោកស្ដាយយន្តហោះរបស់លោករ៉ូណាល់មុនសែនបែរជាបាត់ចេញពីរ៉ាដាតាក់ទងហើយក៏មិនដឹងបាត់ទៅទីណាចាប់តាំងពីពេលនោះរហូតមកដល់សព្វថ្ងៃនេះ